មិនហើយអាល្លឺម៉ង់មិនហើយហូឡង់អានិយាយទៅអាល្លឺម៉ង់នោះវាសំធ្លាក់វាទៅចុះបើវាភ្លើមិនដឹងអីនោះ ចាញ់បាល់ពេក អឺអាល្លឺម៉ង់បើនិយាយមែនតែនទៅមកឈ្នះគូរកាវនិងកូដេវ័រហើយនឹងចាញ់អេក្វាទ័របានន័យថា3ប្រកួតនៅក្នុងវគ្គចែកពូលឈ្នះ2ចាញ់1ហើយយប់មិញមកប៉ះជាមួយនឹងប៉ារ៉ាហ្គាយអើយរឿងខ្លះយើងវាមិននឹកស្មានដែរឡាប៉ារ៉ាហ្គាយនេះបើនិយាយពីប្រវត្តិសាស្ត្របាល់ទាត់នៅក្នុងប្រទេសប៉ារ៉ាហ្គាយនៅក្នុងព្រឹត្តិការណ៍ FIFA World Cup ប៉ារ៉ាហ្គាយឆ្លងផុតវគ្គសំខាន់បាន2ដងគត់ពោលគឺ2010ឈ្នះបាល់ពេណាល់ទីកាត់សេចក្តីជាមួយនឹងក្រុមបាល់ទាត់ជប៉ុនហើយនឹងការទាត់បាល់ពេណាល់ទីកាត់សេចក្តីព្រឹកមិញនេះផ្ដួលក្រុមអន្ត្រីដែកអាល្លឺម៉ង់នេះមហាអំណាចបាល់ទាត់នៅទ្វីបអឺរ៉ុបនេះនឹងបើនិយាយពីប្រវត្តិសាស្ត្ររបស់ក្រុមជម្រើសជាតិប៉ារ៉ាហ្គាយមកពីខាងឡាទីន2010ទម្លាក់ក្រុមបាល់ទាត់សាមរ៉ៃជប៉ុន2026កាត់បាល់កាត់សេចក្តីដូចគ្នាឈ្នះក្រុមអន្ត្រីដាច់អាល្លឺម៉ង់អាល្លឺម៉ង់វាមិនដឹងថាយ៉ាងម៉េចចាដល់ពេលអញ្ចឹងអញពិបាកនិយាយអាល្លឺម៉ង់ អាមកលេង យើងរំពឹងខ្លាំងពេកអើចុះគីឡូប៉ារ៉ាហ្គាយទៅមានអីមកផែអីជាមួយនឹងអាល្លឺម៉ង់អញ្ចឹងបានថាកុំទុកចិត្តមេឃកុំទុកចិត្តផ្កាយយើងរំពឹងខ្លាំងពេកយើងដាក់វាដាក់អារម្មណ៍លើវាខ្លាំងពេកដល់ពេលចុងក្រោយឃើញខកចិត្តឯងចុងក្រោយគឺ disappoint មកជាមួយអាល្លឺម៉ង់ថាអាល្លឺម៉ង់ទៅវាចឹងហើយអាហូឡង់ហ្នឹងក៏ចឹងទៀតអាហូឡង់នេះ3ប្រកួតវគ្គចែកពូលឈ្នះ2ស្មើ1ឈ្នះជប៉ុនអូត្រូវឲ្យឈ្នះ2ស្មើ1អាល្លឺម៉ង់ឈ្នះ2ចាច់1អានេះឈ្នះ2ស្មើ1ហូឡង់ឈ្នះជប៉ុនឈ្នះស៊ុយអែតអូសុំទោសស្មើជប៉ុនឈ្នះស៊ុយអែតហើយនឹងឈ្នះទុយនេស៊ីអាហើយដល់ពេលមកចាញ់បាល់កាត់សេចក្តីមួយម៉ារ៉ុកអត់ទេអាម៉ារ៉ុកនឹងខ្លាំងមែនណាម៉ារ៉ុក អូ អាម៉ារ៉ុកខ្លាំងមែនអាម៉ារ៉ុកកាលពី2022ធ្លាប់ឡើងទៅវគ្គ4ក្រុមចុងក្រោយដែរពេលនោះម៉ារ៉ុកឥឡូវម៉ារ៉ុកផ្ដួលហូឡង់ដោយបាល់កាត់សេចក្តីវគ្គ32ក្រុមខ្ពកគឿងក្បូនត្រឹមនឹងហ្មងហូឡង់និងអាល្លឺម៉ង់អ្នកវាយយប់មិញគិតថាបានប្រេស៊ីលយោងហើយប្រេស៊ីលបានមួយហើយអ៊ុតបងដល់ពេលទៅអ៊ុតគូអាល្លឺម៉ង់គូហូឡង់ដេកស្អាតអត់ចង់និយាយច្រើននិយាយមែនទេអត់ចង់និយាយច្រើនហ្មងដល់អត់ចង់និយាយជាមួយអាល្លឺម៉ង់និយាយពីហូឡង់ហ្មងសុទ្ធតែមហាអំណាចបាល់ទាត់នៅទ្វីបអឺរ៉ុបអត់ទេមានដូចពូឲ្យមានកត់សម្គាល់ឃើញថាម៉ារ៉ុកជាក្រុមខ្លាំងមួយដែលគួរឲ្យបារម្ភឯបច្ចុប្បន្នណាបច្ចុប្បន្នគឺម៉ារ៉ុកមិនអាចមើលស្រាលបានទេណាម៉ារ៉ុកដូចចាប់តាំងពី2022មកដូចនិយាយទៅចាប់តាំងពីទម្លាក់ក្រុមប៉ូទុយហ្គាល់1-0មកពូនៅចាំបានអាពេលហ្នឹងដល់ឥឡូវម៉ារ៉ុកដូចកាន់តែ update ranking ឡើងហ្មងឥឡូវហ្នឹងកីឡាកររបស់ម៉ារ៉ុកទាំងហ្គោណាបូណូទាំង defense ទាំងបំរើទាំងប្រយុទ្ធក្លឹបធំៗគេចាប់ផ្ដើមកំពុងតាមប្រមាញ់ហើយដល់មួយប្រយុទ្ធរបស់ម៉ារ៉ុកហ្នឹងក្រុមយៈរបស់អាល្លឺម៉ង់បាយិនម៉ានិចទិញយកមួយហើយអញ្ចឹងនៅអាប្រមាណអ្នកទៀតម៉ារ៉ុកចូលកាន់តែជ្រៅតម្លៃខ្លួនកីឡាករកាន់តែត្រូវបាននៅក្នុងទីផ្សាររដូវកីឡាករពេលចប់ FIFA World Cup អាហ្នឹងបានថាកុំច្បាស់ពូគាត់ដាក់មកពូថាវាយអើវាយប្រេស៊ីលអើវាយអាល្លឺម៉ង់អើវាយហូឡង់អើអាវាយហើយនឹងវាយហើយលលាយមកទៅអាយុឥឡូវជាប់ទៀតហើយមកទៅអាយុនិយាយមែនទេដាក់បាន2ថ្ងៃយកទៅដាក់ទៀត2ថ្ងៃយកទៅដាក់ទៀតដែរការវិញបើនិយាយពីការវិញប្រហែលលើថ្លៃម៉ូតូមួយម៉ូតូអាយុអាម៉ូតូគេអាស្មាស់រីវ៉ូហ្នឹងម៉ារ៉ុកល្អមែនម៉ារ៉ុកល្អអញ្ចឹងបានថាម៉ារ៉ុកវគ្គ16ក្រុមនេះម៉ារ៉ុកអត់មានខ្លាចអាណាទាំងអស់ម៉ារ៉ុកធ្លាក់រឿងសាមញ្ញទេណារឿងធម្មតាទេណាប៉ុន្តែក្រុមដែលជួបម៉ារ៉ុកហើយធ្លាក់ចាញ់ម៉ារ៉ុកអានេះបានបញ្ហាមកដូចហូឡង់អញ្ចឹងអ្នកណាទៅគិតអីគិតថាហូឡង់វា50-50ឯងវាមិនណាស់ណាទេតែគាត់ថាយើងក៏មិននឹកស្មានថាម៉ារ៉ុកទម្លាក់ហូឡង់បានដោយបាល់កាត់សេចក្តីដែរហើយអាល្លឺម៉ង់នេះទៅអញ្ចឹងអាល្លឺម៉ង់នោះអាល្លឺម៉ង់នេះក្រុមរបស់លោកអ៊ីតាលីនេះទៅបាត់ហើយអត់ទេអាល្លឺម៉ង់វាមិនដឹងស្អីជាស្អីទេលេងវាសំធ្លាក់បើកឆាកទៅ។